បាទសូមជម្រាបសួរអ្នកនាងប្រិយចេញធំភ្នោះចំនួន3ឥឡូវយើងចេញបើយើងចេញធំភ្នោះចំនួន3ទៅខាងអតិថិជនរបស់យើងនៅខេត្ត2បាទយើងទៅខាងពោធិ៍សាត់ចំនួន2ធំបើថ្ងៃនេះយើងទៅខាងត្រឹមយើងទៅខាងពោធិ៍សាត់ខេត្តពោធិ៍សាត់ចំនួន2ធំយើងទៅខាងតកែវមួយធំបាទខាងទៅខាងតកែវមួយនោះបើយ៉ាងបើសិនអ្នកនាងចង់បានជាមួយធំភ្នោះដែលទូបានជាមួយនឹងការជោគជ័យញោះល្អស៊ីភ្លើងតិចអ្នកនាងអាចទៅកំងបានពីខាងកំពង់ឆ្នាំងជាមួយលេខខ្ញុំមានចំនួន2ខ្សែ010737969រួមជាមួយលេខសាខា076263លេខ4ក្រេ4បាទឥឡូវយើងមកមើលខាងក្នុងទូធុងនេះជាប្រភេទធុង V ដៃអញ្ចឹងយើងទទួលបានជាមួយនឹងការជោគជ័យញាស់ល្អអ្នកគ្រប់គ្រងប្រើប្រាស់ច្រើនបាទយើងអាចញាស់បានមានធុង50ពង50ពងធុង70 80ពងនិងធុង100ពងបាទមាន3លក្ខណៈហ្នឹងបាទអញ្ចឹងនេះគឺក្នុងស្បោកខ្មាត់នេះគឺឧបករណ៍កម្ដៅគុណមន់ដែលយើងធ្វើ free ជូនទៅយន្តរបស់យើងដែលគាត់ចង់បានអញ្ចឹងបើសិនអ្នកនាងចង់បានជាមួយនឹងទូភ្នោះធុងភ្នោះដែលទទួលបានជាមួយនឹងការជោគជ័យញោះល្អអ្នកប្រើប្រាស់ច្រើនហើយការប្រើប្រាស់នោះស្រួលអត់ពិបាកយើងយកទៅយើងនឹងទៅប្រើតែម្ដងយកទិញឲ្យមិនខុសនោះអាចទៅមិននៅខាងកំពង់ឆ្នាំងបាទឥឡូវយើងរៀបចំផ្ញើទៅខាងពោធិ៍សាត់បាទខាងពោធិ៍សាត់អញ្ចឹងទោះជាអ្នកអត់សូវមានពេលរវល់អីចឹងទៅយើងអាចប្រើបានដូចគ្នាធុងនេះយើងប្រើលក្ខណៈថា2ថ្ងៃឬក៏1ថ្ងៃវាម្ដងណាអញ្ចឹងវាស្រួលក្នុងការប្រើប្រាស់ទេបាទវាស្រួលក្នុងការប្រើប្រាស់ទេអ្នកនេះមិនសូវមានពេលក៏យើងអាចប្រើបានដែរបើតានេះគុណភាពញាស់ល្អតានេះរយៈពេល3ខែបើសិនជាមិនញាស់ទេខ្ញុំអត់យកលុយពីខាងអតិថិជនទេបាទអញ្ចឹងអរគុណណាអ្នកនេះចង់បានចំនួនធុងភ្នោតតុងតានឹងការកំងអ៊ីវលីអីហ្នឹងហើយទៅបានកំងពីខាងកំពង់ឆ្នាំងបាទឥឡូវយើងកំពុងតែរៀបចំតាក់ស៊ីមកដល់ហើយហ្នឹងបាទព្រលឹមយ៉ាងទាំងឡងធុងភ្នោទៅខាងកកទៅខាងពោធិ៍សាត់មកខាងកកខាងពោធិ៍សាត់ហ្នឹងយើងទៅខាងពោធិ៍សាត់មកដល់មីថ្ងៃនេះហើយទៅខាងតកាថ្ងៃនេះដែរតែយើងឡើងធុងភ្នោទៅខាងកែវថ្ងៃនេះយើងឡើងធុងភ្នោទៅខាងតកែវនិងខាងកកពោធិ៍សាត់បាទហើយយើងចេញដែរ